សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី25ខែមីនាឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះគណៈបក្សសាធារណរដ្ឋប្រវេសន៍ប្រវាសជួយស្រោចស្រង់ច្បាប់ថែទាំសុខភាពដែលជារបៀបវារៈរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបរិះម្នាក់ដែលរងដែលប៉ុនប៉ងបើករថយន្តបុកទម្លាយតំបន់លក់ដូរបានរងការចោទប្រកាន់ពីឃាតកម្មនៅក្នុងប្រទេសបេសិកក្រុមរដ្ឋអ៊ីស្លាមផ្លាស់ប្តូររបៀបនៃការវាយប្រហារអត្តឃាតនៅក្នុងទីក្រុងមូស៊ុលនៃប្រទេសអ៊ីរ៉ាក់នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដោយតទៅប្រតិបត្តិការគឺស្ថានមីក្រូហិរញ្ញវត្ថុការពារអន្តរាគមន៍រដ្ឋាភិបាលចំពោះការកំណត់អត្រាការប្រាក់ការបោះឆ្នោតនៅថ្ងៃអាទិត្យនៅក្នុងទីក្រុងហុងកុងត្រូវបានគេមើលឃើញថាជាការប្រគួតប្រជែងរវាងបេក្ខជនគាំទ្រដោយរដ្ឋាភិបាលក្រុងប៉េកាំងនិងបេក្ខជនដែលគាំទ្រដោយពលរដ្ឋលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណចិនណាលោកផូលរ៉ៃអិនប្រធានសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកបានថ្លែងប្រាប់ទូទាត់ជូនប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំអំពីស្ថានភាពនៃសេចក្តីព្រៀងច្បាប់ថែទាំសុខភាពកាលពីថ្ងៃសុក្រប៉ុន្មានម៉ោងមុនការបោះឆ្នោតដែលបានគ្រោងធ្វើឡើងនៅក្នុងសភាតំណាងរាស្ត្រនេះតាមលោកសនស្ប៉ៃសឺអ្នកនាំពាក្យសេតាវិមានដែលបានប្រាប់ពួកនយោបាយព័ត៌មានជំនួបនៅសេតាវិមានរវាងប្រធានសភាតំណាងរាស្ត្រ Paul Ryan និងប្រធានាធិបតី Trump បានកើតមានឡើងនៅពេលដែលមានការនិយាយស្មានថាពួកគណៈបក្សសាធារណរដ្ឋប្រហែលមិនមានសម្លេងឆ្នោតគ្រប់គ្រាន់ដើម្បីអនុម័តសេចក្តីពីងច្បាប់ថែទាំសុខភាពនោះទេអ្នកនាំពាក្យសេតាវិមានស្ប៉ៃសឺមិនបាននិយាយក្នុងអំឡុងពេលនៃការធ្វើសន្និសីទកសែតនៅសេតាវិមានថាតើមានសម្លេងឆ្នោតគ្រប់គ្រាន់ឬទេក៏ប៉ុន្តែបានសរសើរការខំប្រឹងប្រែងរបស់លោកប្រធានាធិបតីអ្នកនាំពាក្យរូបនោះបាននិយាយទៀតថាលោកប្រធានាធិបតីត្រាំបានតាក់ទងការពិភាក្សាថ្មីៗនេះជាមួយសមាជិកសភាតំណាងរាស្ត្រជាង20នាក់រូបដែលលោកបានពណ៌នាថាមានភាពអង់អាចក្លាហានដ៏អស្ចារ្យនៅពេលដែលគេសួរថាតើលោកប្រធានសភាតំណាងរាស្ត្រ Paul Ryan បានដឹកនាំការខំប្រឹងប្រែងមានប្រសិទ្ធភាពដើម្បីទទួលបានការអនុម័តសេចក្តីពីងច្បាប់នោះដែរឬទេអ្នកនាំពាក្យសេតាវិមាន Spicer បាននិយាយថាខ្ញុំគិតថាលោកប្រធានសភាតំណាងរាស្ត្របានធ្វើអ្វីដែលលោកអាចធ្វើលោកបានធ្វើការយ៉ាងជិតស្និទ្ធជាមួយប្រធានាធិបតីត្រាំប៉ះសិនបើសេចក្តីពីងច្បាប់នេះមិនបានទទួលការអនុម័តទេលោក Spicer បាននិយាយថានៅមានសេចក្តីពីងច្បាប់ដ៏ធំទៀតសម្រាប់របៀបវារៈរបស់ប្រធានាធិបតីរួមមានការធ្វើកំណែទម្រង់អន្តរប្រវេសន៍និងពន្ធដារហើយនឹងផែនការសារហេដ្ឋារចនាសម្ព័ន្ធពួករដ្ឋអញ្ញានៃប្រទេសបាជិកបានចោទប្រកាន់បរិះម្នាក់ដែលប៉ុនប៉ងបើករថយន្តក្នុងល្បឿនយ៉ាងលឿនកាលពីថ្ងៃពហុបុកទម្លាយមជ្ឈមណ្ឌលលក់ដូរនៅក្នុងទីក្រុងអានវេបពីការវាយប្រហារភេរវកម្មរួមមានការប៉ុនប៉ងធ្វើឃាតកម្មផងពលរដ្ឋជនជាតិបារាំងម្នាក់អាយុ39ដែលមានឈ្មោះថាមហាម៉ាត់អូបានរងការចោទប្រកាន់ពីការប៉ុនប៉ងធ្វើឃាតក្នុងរបៀបភេរវកម្មជាការប៉ុនប៉ងមួយដើម្បីបុកនឹងធ្វើឲ្យមនុស្សរងរបួសតាមរបៀបភេរវកម្មនេះតាមការបញ្ជាក់របស់ការិយាល័យរដ្ឋអញ្ញាសហព័ន្ធកាលពីថ្ងៃសុក្រប៉ូលីសបានរកឃើញកំបិតនិងកំភ្លើងនៅក្នុងរថយន្តរបស់ម៉ូហាម៉េតជននោះក៏ស្ថិតនៅក្រោមឥទ្ធិពលអ្វីមួយនៅពេលដែលជននោះបានត្រូវចាប់ខ្លួនហើយមានសេចក្តីរាយការណ៍ថាជននោះបានស្ថិតនៅក្នុងស្ថានភាពមិនអាចនិយាយជាមួយប៉ូលីសបានរហូតដល់ថ្ងៃបន្ទាប់ទោះជាយ៉ាងណាក៏ដោយគេមិនដឹងពីសារធាតុនោះពិតប្រាកដទេប្រភពប៉ូលីសបារាំងបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាជនសង្ស័យនោះមិនអាចព្យាយាមបុកមនុស្សណាទេក៏ប៉ុន្តែផ្ទុយទៅវិញបានបើករថយន្តយ៉ាងលឿនដើម្បីបញ្ជាចំណុចឆែកឆេររបស់ប៉ូលីសព្រោះតែជននោះត្រូវថ្នាំពុលមិនមានមនុស្សរងរបួសនៅក្នុងអបតិវហេតុនេះដែលបានកើតមានឡើងមួយថ្ងៃបន្ទាប់ពីរថយន្តមួយគ្រឿងដែលបានបើកក្នុងល្បឿនយ៉ាងលឿនបានសម្លាប់មនុស្សនៅជិតសភាអង់គ្លេសនៅលើស្ពាន Westminster នៅទីក្រុងឡុង
hai còn một ngày bắn tỏa bị khuất tại cả vì bà hà bị gần lại nơi khả năng ra thân đi Bruxelles nơi bà tế bài dịch để bàn xâm lạc bằng nốt xám xa bì nhạc cả bì chân nam tờ. Đói cáp bật dựa đồ viên con tỏa bì ra nâng cổng rốt Islam rì càn để thông lạng nè tam phá tốt tốt nè tì cổng Mosul phía kháng lệch. Bộ nhạc bật dựa cổng rốt Islam còn phong phá phá đô vị thi nơi cả vì bà hà át tật khít. Khả năng cất đầy sẵn khớm, bắn đà là miền cao xa lạp nâng rộ buộc cản tại khăn lãng, nơi khả năng châm nàm chân xì vơ nâng con tốt, nít tàng cả bệnh chế rộ bà mần tỷ Iraq, grab VOA. Bộ mê bệnh chế cả con tốt Iraq nì dây thả bụi chân xa cam bà dốt rốt Islam, gồm phong trai prác sai sau khó vắt, đại phát túc tại đài cường phát túc đâm bây bệnh chốc cả rô lê tâm mộc rộ bà sát trớ, nơi bê đề cả bà dốt bàn phát đào lưu trọ phơi chẳng yết đại nơi tín nốt, bộ cổng ប្រះក្របបៃអត្តឃាតផ្ទុកក្នុងរដ្ឋយន្តមិនអាចធ្វើទៅបាននៅក្នុងការប្រយុទ្ធនៅខាងក្រៅក្រុងមូសូលហើយនឹងសង្កាត់នានានៅក្នុងទីក្រុងនោះក្រុមរដ្ឋអ៊ីស្លាមបានបើករថយន្តដែលផ្ទុកទៅដោយក្របបៃធ្វើនៅក្នុងស្រុកសំដៅទៅលើកងទ័ពអ៊ីរ៉ាក់មានបញ្ជាការកងទ័ពអ៊ីរ៉ាក់សង្ឃឹមថាពួកអ្នកប្រយុទ្ធរដ្ឋអ៊ីស្លាមដែលប្រើគ្រឿងផ្ទុះនោះមិនមានប្រសិទ្ធភាពនៅតាមផ្លូវនានានៅក្នុងទីក្រុ
តហើយនឹងស្ថានកុងស៊ុលអាមេរិកនៅជុំវិញពិភពលោកដើម្បីកំណត់អត្តសញ្ញាណក្រុមខ្លះដែលត្រូវទទួលការពិនិត្យពិច័យបន្ថែមនៅពេលដែលពួកគេដាក់ពាក្យសុំសិទ្ធិថិតតាកាចូលក្នុងសហរដ្ឋអាមេរិកបទបញ្ជាជាបន្តបន្ទាប់នេះក៏ណែនាំឲ្យពួកអ្នកការទូតសហរដ្ឋអាមេរិកនៅបរទេសឲ្យពិនិត្យមើលឡើងវិញនៅក្នុងគណនីបណ្ដាញសង្គមរបស់អ្នកដាក់ពាក្យសុំទិដ្ឋាការដែលសង្ស័យថាមានចំណងទាក់ទងជាមួយភេរវជនឬបានស្ថិតនៅក្នុងតំបន់នានាដែលបានត្រួតត្រាដោយក្រុមរដ្ឋអ៊ីស្លាមតួលេខការទូតដែលបានផ្ញើដោយលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករិច Tillerson ទៅឲ្យស្ថានទូតផ្ទាល់ដើម្បីកោះប្រជុំក្រុមការងារសន្តិសុខនិងស៊ើបការសម្ងាត់ដើម្បីកំណត់ថាតើប្រភេទមនុស្សណាដែលនឹងបង្កើនការឆែកឆេរមុនពេលអនុញ្ញាតឲ្យធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកសមាជិកសភាសំខាន់ៗរបស់សហរដ្ឋអាមេរិកទំនងជាមានការឆ្លោះប្រកែកគ្នានៅពាក្យសម្ដីលើការបញ្ឈប់ការជឿនលឿននៅក្នុងការស៊ើបអង្កេតនៃការជឿជាក់របស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2016ការប៉ះទង្គិចពាក្យសម្ដីនៅពេលថ្មីថ្មីនេះបានបណ្ដាលមកពីការលុបចោលនៅសវនាការបើកចំហមួយដែលបានគ្រោងធ្វើឡើងនៅថ្ងៃអង្គារជាមួយអតីតមន្ត្រីស៊ើបការសង្កាត់លោក Devin Nunes សមាជិកសភាតំណាងរាស្ត្រខាងគណៈបក្សសាធារណរដ្ឋនិងជាប្រធានគណៈកម្មាធិការស៊ើបការសង្កាត់របស់សភាតំណាងរាស្ត្របានប្រកាសចំណាត់ការនេះកាលពីថ្ងៃសុក្រម្សិលមិញដោយជជែកឲ្យហេតុផលថាវាជាការចាំបាច់ដើម្បីស្ដាប់ការផ្ដល់កសិនសាស័យសង្កាត់ពីនាយក FBI និងនាយកទីភ្នាក់ងារសន្តិសុខជាតិលោក Nunes បានប្រាប់ពួកនាយកព័ត៌មានក្នុងពេលសន្និសីទកាសែតថាគណៈកម្មាធិការស្វាស្វែងរកព័ត៌មានបន្ថែមដែលអាចត្រូវបានឆ្លើយតបនៅក្នុងការប្រជុំសង្កាត់នេះចាប់ផ្ដើមក្រោយអន្តរាគមន៍របស់រដ្ឋាភិបាលក្នុងការកំណត់អត្រាការប្រាក់ត្រឹម 18% ក្នុងមួយឆ្នាំតំណាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាបានប្រកាសគាំទ្រជំហររបស់រដ្ឋាភិបាលគណៈអ្នកតាមដានការអភិវឌ្ឍសង្គមកម្ពុជាជំរុញឲ្យមានការអប់រំអ្នកខ្ចីប្រាក់អំពីរបៀបប្រើប្រាស់ប្រាក់កម្ចីឲ្យបានត្រឹមត្រូវដើម្បីបញ្ជៀសវិបត្តិក្នុងវិស័យដែលកំពុងតែរីកធំធាត់មួយនេះលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅទោះបីជាមានការព្រមានពីផលវិបាកនានាដែលអាចកើតពីការដាក់ពីដានអត្រាការប្រាក់ពីអ្នកជំនាញខាងហិរញ្ញវត្ថុក្តីក្រុមអ្នកតំណាងប្រតិបត្តិករនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបានប្រកាសថាពីដានអត្រាការប្រាក់ថ្មីនេះគឺជាចំនួនសមរម្យនិងមិនប៉ះពាល់ដល់អារម្មណ៍របស់អ្នកវិនិយោគក្រៅប្រទេសនោះទេកាលពីពាក់កណ្ដាលខែមិថុនានេះធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការដាក់ពីដានអត្រាការប្រាក់ឥណទានត្រឹម 18% ក្នុងមួយឆ្នាំក្នុងសន្និសីទព័ត៌មានធ្វើឡើងកាលពីថ្ងៃប្រហ័សនៅរាជធានីភ្នំពេញលោកហួតអៀងតុងប្រធានសមាគមមីក្រូហិរញ្ញវត្ថុនិយាយថាអត្រាការប្រាក់ 18% នេះធ្វើឲ្យប្រតិបត្តិករនៃគ្រឹះស្ថានហិរញ្ញវត្ថុមានការបារម្ភតែវាជាអត្រាដែលអាចទទួលយកបានអ្វីដែលយើងព្រួយបារម្ភថាអ្នកវិនិយោគនៅលើវិស័យមីក្រូហិរញ្ញវត្ថុនេះគាត់នឹងដកទុននឹងទៅវិញចឹងអ្វីដែលយើងខិតខំប្រឹងប្រែងគឺយើងខិតខំប្រឹងប្រែងខ្លាំងមែនទែនពីយល់ទៅអ្នកវិនិយោគទាំងអស់នោះប្រាប់ថាទោះជាអត្រាការប្រាក់
ban bên trong một nơi trầm đọc mấy phía rồi nâng cả đáy có vì say micro anh thuộc nông nông bà tế Campuchia mình miên bà nhà hai tế Lục thá đầm bây ra xa lầm nâng này cách bắt bắt ca nâng phiếp châm ràn tờ mục này Christian hay rành vật thộ bắt bắt ca này Christian hay rành vật thộ trời bằng can ca trút bình nất lưu thách đạp này bắt bắt ca rồi bọc luôn chứ ở vây thì dương thật không bình nất mớ cứ cực Christian nữa cứ dương nâng bình nất mớ làm phí đầm lấy bắt bắt ca rồi bỏ dương chân dương chậm bạch tờ để riêng châm thua dần ná đồng lấy bắt bắt ca mà dương miên ca thòi chốt đầm bệnh ai tốt tốt thì mùi nâng ca thôi cho nay chấm nô rồi bỏ dương đời xa tại dương mình cho hạt ra ca bạn nâng sau này sắp bỏ đồng miên rồi bỏ đồng nàng bắt bắt cổ này Christian là rành vật thổ thua làng cởi ca đi côn khlang khlang bị nẹ chấm niên khăn ông bị say rành vật thổ đại bàn thay ca bị phê còn lo một thá ca đã bị đàn đi nâng chui xâm rùa qua nhà hà đo nạch chọc bóng nol bàn mùi rửa phê lực lây bóng nó tại viết con nâng bắt đọt ít bố lo bị chấm niên phong này tự đo cách bắt bắt ca rồi bỏ Christian hay rành vật thổ khăn hạt tội bộ kê bàn để đăng thá ពួកគេមិនបានទទួលដំណឹងជាមុនអំពីការសម្រេចដាក់ពិដានលើអត្រាការប្រាក់យ៉ាងតក់ក្រហល់នោះឡើយប្រព័ន្ធខ្ចីប្រាក់ក្នុងប្រទេសកម្ពុជាបានរីកធំចាប់តាំងពីប្រទេសដ៏ក្រីក្រនេះបានបើកចំហជើងមេឃរបស់ខ្លួនទទួលការវិនិយោគពីក្រៅប្រទេសដោយឈរលើគោលការណ៍ទីផ្សារសេដ្ឋកិច្ចសេរីបើតាមប្រភពពីធនាគារកណ្ដាលរបស់ប្រទេសកម្ពុជាប្រព័ន្ធធនាគារបានរីកធំយ៉ាងខ្លាំងក្នុងនោះរួមមានធនាគារពាណិជ្ជកម្មចំនួន36ធនាគារឯកទេសចំនួន11ការិយាល័យតំណាងធនាគារបរទេសចំនួន8គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុចំនួន58ដែលក្នុងនោះមានគ្រឹះស្ថានដកប្រាក់បញ្ញើចំនួន8និងប្រតិបត្តិការផ្ដល់កម្ចីចំនួន104ហើយក្រុមហ៊ុនធ្វើកិច្ចសន្យាជួលចំនួន9និងក្រុមហ៊ុនការិយាល័យអន្តរជាតិចំនួន1ទំហំនៃប្រាក់កម្ចីដែលបានដាក់ឲ្យដំណើរការក្នុងប្រព័ន្ធផ្ដល់អន្តរជាតិរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានចំនួនប្រមាណ3500លានដុល្លារអាមេរិកគឺស្មើនឹងជាងពាក់កណ្ដាលនៃប្រាក់បំណុលជាតិដែលមានចំនួន6000លានដុល្លារអាមេរិកទំហំប្រាក់កម្ចី3500លានដុល្លារត្រូវបានផ្ដល់ទៅអតិថិជនចំនួនជាង2លានគ្រួសារគិតត្រឹមឆ្នាំ2016នេះបើតាមការបញ្ជាក់ពីអ្នកជំនាញក្នុងវិស័យមីក្រូហិរញ្ញវត្ថុដោយបានចូលរួមនៅក្នុងសន្និសីទព័ត៌មានធ្វើឡើងកាលពីថ្ងៃប្រហ័សលោកប៊ុនមុនីទីប្រឹក្សាហិរញ្ញវត្ថុរបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានផ្ដល់តួលេខខុសគ្នាពីធនាគារជាតិនៃកម្ពុជាដោយលោកបានឲ្យដឹងថាប្រទេសកម្ពុជាមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុចំនួន83ដែលបានទទួលអាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជាតែមានគ្រឹះស្ថានធំធំមិនដល់10ទេដែលអាចផ្ដល់ប្រាក់កម្ចីបានទូទាំងប្រទេសនោះលោកចាត់ទុកថានេះជាការរីកចម្រើនមួយរបស់វិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជាពាក់ព័ន្ធនឹងក្តីបារម្ភដែលបានលើកឡើងកាលពីពេលកន្លងមកថាពីដានអត្រាការប្រាក់នេះនឹងធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនបាត់ទ្វារនោះលោកប៉ុនមនីបានឆ្លើយថាពេញរឿងអស់នោះខ្ញុំក៏ចង់បញ្ជាក់ថា83គ្រឹះស្ថានបច្ចុប្បន្នគឺមានតែប្រហែលជា10ទេដែលមានប្រាក់ទុនសរុបហើយស្មើនឹង 90% ឬក៏ជាង3000លានដុល្លារនោះនៃប្រាក់ទុនបច្ចុប្បន្នហើយរីឯ70ជាងទៀតនោះគាត់ស្ថិតនៅក្នុងរូបភាពតូចៗនៅឡើយមានទុនខ្លះមិនដល់មួយលានខ្លះមួយលានដុល្លារ2លានដុល្លារអីជាដើមចឹងលោកបន្តថាដូច្នេះវានឹងមិនមានអធិពលធំដុំទៅលើអ្នកនៅជនបទនឹងទេដែលយើងព្រួយបារម្ភសម្រាប់តែអ្នកដែលមានប្រតិបត្តិការច្រើនដែលគាត់បញ្ចេញរោដល់ជនបទបច្ចុប្បន្ននេះគឺអ្នកដែលធំដុំទាំង10នឹងឯងអ្នកឃ្លាំមើលកិច្ចអភិវឌ្ឍសង្គមកម្ពុជានិយាយថាភាគីពាក់ព័ន្ធក្នុងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុត្រូវបង្កើនការអប់រំដល់ប្រជាពលរដ្ឋខ្មែរឲ្យយល់ពីការប្រើប្រាស់កម្ចីឲ្យចំគោលដៅខណៈដែលអ្នកខ្ចីប្រាក់ភាគច្រើនមិនបានយកប្រាក់កម្ចីទៅបង្កើតប្រាក់ដើម្បីសងត្រឡប់ទៅគ្រឹះស្ថានហិរញ្ញវត្ថុវិញតែបែរជាយកទៅទិញសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនលោកសនជ័យនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណៈនយោបាយកម្ពុជាប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាស្របពេលនឹងការដាក់ពិដានអត្រាការប្រាក់នេះភាគីពាក់ព័ន្ធក្នុងប្រតិបត្តិការគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុត្រូវបង្កើនការយល់ដឹងរបស់អ្នកខ្ចីប្រាក់ឲ្យយល់ពីការគ្រប់គ្រងប្រាក់កម្ចីរបស់ខ្លួនក្នុងការធ្វើអាជីវកម្មរបស់ខ្លួនលោកថាមានតែមន្ត្រីរដ្ឋាភិបាលឬបុគ្គលិកនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលទទួលបានការបណ្ដុះបណ្ដាលឲ្យយល់ពីការគ្រប់គ្រងអន្តរជាតិឲ្យបានត្រឹមត្រូវនោះមន្ត្រីរដ្ឋាភិបាលបុគ្គលិកក្រុមហ៊ុននេះគេបណ្ដុះបណ្ដាលជំនាញរឿងគ្រប់គ្រងហិរញ្ញវត្ថុហ្នឹងយ៉ាងញឹកញាប់ក៏ប៉ុន្តែប្រជាពលរដ្ឋនៅតាមមូលដ្ឋានវិញតែខ្ចីលុយហ្នឹងមិនដូចជាពុំសូវមានគេអើពើទៅមួយរឿងសមាជិកពួកគាត់ទេអញ្ចឹងទៅ
ជាជនក្នុងគ្រោះដោយវិយោលឬក៏ដោយយថាហេតុណាមួយណានៅក្នុងរឿងគ្រប់គ្រងលុយកម្ចីពីមីក្រូហិរញ្ញវត្ថុសម្រាប់អាជីវកម្មរបស់ខ្លួននោះលោកមាសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមប្រាប់ VOA ថាក្រុមបុគ្គលិករបស់ប្រតិបត្តិការផ្ដល់ប្រាក់ឥណទានឬប្រាក់កម្ចីនៅតាមជនបទមិនបានធ្វើការវិដំឡៃឲ្យបានល្អិតល្អន់ចំពោះគោលបំណងនៃការស្នើសុំប្រាក់កម្ចីរបស់ប្រជាពលរដ្ឋថាពួកគេនឹងប្រើកម្ច
ន្តិសុខការងាររបស់ពួកគេជាហេតុនាំឲ្យអ្នកខ្ចីប្រាក់ប្រើប្រាក់កម្ចីមិនចំគោលដៅតាមបីតែខ្ញុំដឹងមកភូមិមានទី8ទៅ10 13កន្លែងហ្នឹងមានដល់ទៅ13ស្ថាប័នណាដែលចូលក្នុងភូមិជាមួយគ្នាណាហើយបុគ្គលិកក្នុងស្ថាប័នមួយហ្នឹងគឺត្រូវមានតួនាទីមួយឈើទៅចេញប្រាក់កម្ចីហ្នឹងឲ្យទាន់ពេលវេលាតាមចំនួនដែលគេកំណត់បើអញ្ចឹងទៅគឺអាចប៉ះពាល់ដល់ការងារទៅថ្ងៃអនាគតអញ្ចឹងអានឹងវាអាចធ្វើឲ្យមានផលប៉ះពាល់ទៅលើគុណភាពនៃការធ្វើការជាមួយនឹងអ្នកកម្ចីអ្នកដែលខ្ចីលុយហ្នឹងដើម្បីឲ្យធ្វើម៉េចឲ្យមើលទៅឃើញថាលុយហ្នឹងអាចខ្ចីទៅរកពីបានលោកបន្តថាហើយមានចំណុចមួយទៀតនោះពេលដែលនិយាយពីរឿងប្រាក់ខ្ចីគេមិនសូវបានគិតអំពីការយកលុយទៅបង្កើតលុយឲ្យចេញមកដើម្បីយកមកសងនេះខាងយកលុយហ្នឹងទៅចាស់ទៅធ្វើអីក៏ធ្វើចាស់ប៉ុន្តែឲ្យតែលុយសោថាមានប្រភពលុយសងហ្នឹងមកវិញពីអ្នកផ្សេងវិញទៅថាមានកូនធ្វើការអញ្ចឹងទៅឬក៏មានប្តីបានប្រាក់ខែអញ្ចឹងទៅអញ្ចឹងគេឲ្យខ្ចីហ្នឹងជារឿងធម្មតាដែលឃើញមកប៉ុន្តែគេមិនទៅបដោតទៅលើការយកលុយហ្នឹងហើយធ្វើម៉េចឲ្យប្រកបថាលុយនេះពិតជាយកទៅរកស៊ីបានលុយយកទៅសងវិញគឺអត់ចូលបានគិតវិញណាការដាក់ពិដានអត្រាការប្រាក់គឺជាការកំណត់អត្រាការប្រាក់អតិបរមាដែលគ្រឹះស្ថានហិរញ្ញវត្ថុអាចយកពីអ្នកខ្ចីប្រាក់ពីកិច្ចព្រមព្រៀងដាក់បញ្ចាំឬប្រាក់កម្ចីដោយយោងតាមធេរវេលានៃកិច្ចព្រមព្រៀងដាក់បញ្ចាំឬក៏ប្រាក់កម្ចីនោះពិដានអត្រាការប្រាក់នេះគឺត្រូវបានចាត់ទុកថាជាចំនួនភាគរយដាច់ខាតមួយដែលមិនអាចកែប្រែបាននោះឡើយរីឯគោលបំណងនៃការដាក់ពិដាននេះគឺការពារអ្នកប្រើប្រាស់ប្រាក់កម្ចីពីការយកអត្រាការប្រាក់ខ្ពស់ហួសហេតុបង្កើនលទ្ធភាពទទួលបានហិរញ្ញប្បទានហើយនឹងធ្វើឲ្យអ្នកខ្ចីមានលទ្ធភាពច្រើនក្នុងការខ្ចីប្រាក់ក៏ប៉ុន្តែការដាក់ពិដានអត្រាការប្រាក់នេះក៏ផ្ដល់ផលប៉ះពាល់ជាច្រើនផងដែរផលប៉ះពាល់ទាំងអស់នោះរួមមានការកើនឡើងនៅការខ្ចីប្រាក់ដោយខុសច្បាប់និងការរារាំងដល់លទ្ធភាពទទួលបានអន្តរជាតិនៅទីជនបទនិងតំបន់ដែលងាយរងគ្រោះការបង្កើនថ្លៃចំណាយលើប្រតិបត្តិការការរំខានដល់ការច្នៃប្រឌិតផលិតផលហិរញ្ញវត្ថុនិងការបង្កើនការចំណាយដល់អ្នកខ្ចីប្រាក់ចំពោះថ្លៃចំណាយដែលមិនពាក់ព័ន្ធនឹងការប្រាក់សន្និសីទព័ត៌មានរបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាធ្វើឡើងតែមួយថ្ងៃក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ជាថ្មីម្ដងទៀតកាលពីថ្ងៃពុធថាការដាក់ពិដានអត្រាការប្រាក់ត្រឹម 18% ក្នុងមួយឆ្នាំនេះជាការបើកផ្លូវឲ្យប្រជាពលរដ្ឋមានលទ្ធភាពច្រើនក្នុងការទទួលបានទុនយកមកធ្វើអាជីវកម្មសន្និសីទព័ត៌មានរបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាដដែលនេះត្រូវគេជឿថាធ្វើឡើងក្រោមសម្ពាធពីរដ្ឋាភិបាលផងដែរដោយសារតែអ្នកជំនាញខាងហិរញ្ញវត្ថុឯករាជ្យបានលើកឡើងថាការដាក់ពិដានអត្រាការប្រាក់ត្រឹម 18% នេះនឹងអាចធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុតូចៗជាច្រើនត្រូវប្រឈមនឹងការបញ្ចប់អាជីវកម្មរបស់ខ្លួនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ថ្ងៃអាទិត្យទី26ខែមីនានេះនៅក្នុងទីក្រុងហុងកុងគណៈកម្មាធិការរៀបចំការបោះឆ្នោតមួយដែលមានសមាជិកចំនួន 1,200 នាក់ភាគច្រើនជាអ្នកស្មោះត្រង់នឹងរដ្ឋាភិបាលក្រុងប៉េកាំងនឹងជ្រើសរើសប្រធានប្រតិបត្តិរបស់ទីក្រុងនេះសម្រាប់រយៈពេល5ឆ្នាំការប្រគួតប្រជែងនេះត្រូវបានគេមើលឃើញថាជាការប្រគួតប្រជែងរវាងលោកស្រីខេរីឡាំបេក្ខជនលំអៀងរដ្ឋាភិបាលចិនហើយនិងលោកចនសាំងជាបេក្ខជនមានប្រជាប្រិយភាពយ៉ាងខ្លាំងហើយគណៈដែលមនុស្សភាគច្រើនជឿជាក់ថាលោកស្រីឡាំប្រកាសជាទទួលបានការធានាដើម្បីទទួលបានជ័យជំនះដោយមានការគ្រប់គ្រងពីរដ្ឋាភិបាលក្រុងប៉េកាំងនោះសំណួរនៅតែមានថាតើគណៈកម្មាធិការរៀបចំការបោះឆ្នោតនឹងត្រូវធ្វើការបែងចែកស្លឹកឆ្នោតនោះយ៉ាងដូចម្តេចហើយថាតើលទ្ធផលនៃការបោះឆ្នោតនោះនឹងមានផលប៉ះពាល់ដូចម្តេចដល់ការធ្វើកំណែទម្រង់ខាងនយោបាយនោះលោកស្រី Joyce Huang រាយការណ៍រឿងនេះឲ្យ VOA ពីទីក្រុង Hong Kong ហើយលោកចឹងពូជីនប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅរយៈពេល20ឆ្នាំហើយចាប់តាំងពីចក្រភពអង់គ្លេសបានប្រគល់ទីក្រុង Hong Kong ទៅឲ្យប្រទេសចិនមកហើយអតីតអាណានិគមនេះនៅតែមានភាពចម្រុះរស់រវើកតាមបែបលោកខាងកើតនិងលោកខាងលិចរដ្ឋយន្តរត់លើផ្លូវដែកនិងរថយន្តក្រុងពីរជាន់បានបើកទៅវិញទៅមកតាមផ្លូវចង្អៀតដែលនៅទីនោះជិតកន្លែងលក់គ្រឿងសមុទ្រស្ងួតដែលមានក្លិនយ៉ាងខ្លាំងនៅក្នុងខ្យល់ការប៉ុណ្ណាំងសេះដែលនៅមានតាំងពីអតីតសម័យអាណានិគមនៅមានប្រជាប្រិយភាពនៅឡើយក៏ប៉ុន្តែការបោះឆ្នោតជ្រើសរើសតំណែងប្រធានប្រតិបត្តិក្រុងហុងកុងជាការប្រកួតប្រជែងមួយដែលមនុស្សជាច្រើនសង្ឃឹមថា
និងធ្វើឲ្យមានការប្រែប្រួលនៅឆ្នាំ2017នេះកាលពីដំបូងជាឆ្នាំដែលក្រុងហុងកុងអាចត្រូវបានគេអនុញ្ញាតឲ្យបោះឆ្នោតដោយផ្ទាល់ដើម្បីជ្រើសរើសមេដឹកនាំកម្ពុជារបស់ខ្លួនផ្ទុយទៅវិញកណ្ដាប់ដៃខាងនយោបាយរបស់ចិនបានរឹតបន្តឹងឲ្យពលរដ្ឋបានផ្ដាច់ការតាក់ទងកាន់តែខ្លាំងឡើងជាមួយពួកមេដឹកនាំកុម្មុយនីសរបស់ក្រុងនោះនៅក្នុងទីក្រុងប៉េកាំងជាពិសេសមនុស្សក្មេងៗមានការរកម្មចិត្តជាមួយការជាប់គាំងការធ្វើកំណែទម្រង់ខាងនយោបាយលោកស្រីត្រៀងកុងជាអ្នកបង្ហាត់របាំបាននិយាយថាអ្វីដែលសាធារណជនចង់បានសម្រាប់យុវជននិងមនុស្សចាស់មិនច្រើនទេគឺនីតិរដ្ឋសេដ្ឋកិច្ចរុងរឿងនិងមនុស្សម្នាក់សัญลักษณ์ឆ្នោតមួយសัญลักษณ์ដើម្បីជ្រើសរើសមេដឹកនាំកម្ពុជារបស់ខ្លួនដែលពួកគេសង្ឃឹមថានឹងគិតគូរដល់ផលប្រយោជន៍របស់អ្នកក្រុងចំនួន7លាននាក់របស់ទីក្រុងនេះការបរាជ័យរបស់លោកស៊ីវ៉ៃលៀងប្រធានប្រតិបត្តិនៅពេលបច្ចុប្បន្នរបស់ទីក្រុងបានបណ្ដាលឲ្យមានបាតកម្មដ៏ធំមួយដែលមានរយៈពេលរាប់ខែហៅថា Occupy Central ឬចលនាឆាត់ដែលបានតវ៉ាប្រឆាំងការសម្រេចរបស់ចិននៅឆ្នាំ2014ដើម្បីពិនិត្យបេក្ខជននាយកប្រតិបត្តិរបស់ទីក្រុងនោះនៅក្នុងការបោះឆ្នោតដោយផ្ទាល់ដែលបានស្នើឡើងការបាត់ខ្លួនម្ចាស់ហាងលក់សិភៅនៅចុងឆ្នាំ2015បានធ្វើឲ្យមានការភ័យខ្លាចរួចទៅហើយថាប្រទេសមួយប្រព័ន្ធពីរដែលបានបង្កើតឡើងដោយចិនក្លាយទៅជាប្រទេសមួយប្រព័ន្ធមួយដោយបដិសេធការចូលរួមខាងនយោបាយពួកសកម្មជនគាំទ្រលទ្ធិប្រជាធិបតេយ្យនិយាយថាពួកគេមិនភ័យខ្លាចដើម្បីបង្ហាញនឹងការបំពានម្ដងទៀតទេបើរដ្ឋាភិបាលក្រុងប៉េកាំងបន្តមិនអើពើដល់សម្លេងពិតរបស់ទីក្រុងហុងកុងនោះលោកស្រីអ៊ីវ៉ុនលៀងអតីតមេដឹកនាំនិស្សិតបាននិយាយថានៅពេលឥឡូវនេះចិនប្រហែលជានឹងអាចធ្វើទៅតាមអ្វីដែលពួកគេចង់ធ្វើពួកអ្នកសង្កេតការនិយាយថាលោកស្រីខារីឡាំដែលជាបេក្ខជនដែលជ្រើសរើសដោយផ្ទាល់ដោយរដ្ឋាភិបាលក្រុងប៉េកាំងត្រូវគេរំពឹងនឹងទទួលបានសัญลักษณ์ឆ្នោតយ៉ាងច្រើនជាងលោកចនសាងដែលជាគូប្រកួតប្រជែងដែលពួកអ្នកគាំទ្រប្រជាធិបតេយ្យមានសម្លេងឆ្នោតតែ 1/4 តែប៉ុណ្ណោះក៏ប៉ុន្តែការបោះឆ្នោតនេះមិនទំនងផ្ដល់សញ្ញាពីការបញ្ចប់ភាពចលាចលខាងនយោបាយទេលោកឌីសុនស៊ីងជាអ្នកវិភាគខាងនយោបាយបាននិយាយថាគេនៅមិនទាន់ដឹងទេថាតើមេដឹកនាំថ្មីរបស់ទីក្រុងហុងកុងឬរដ្ឋាភិបាលក្រុងប៉េកាំងនឹងស្ដាប់ការទាមទារចង់បានរបស់ពលរដ្ឋហុងកុងនោះទេពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជឹងពូជិន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជិននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកពូជិនអរគុណចិនណាបណ្ដាញផ្សាយព័ត៌មានទូគីរាយការណ៍ថាជនជាតិសេរី11នាក់បានស្លាប់នៅពេលដែលទូកខ្យល់របស់ពួកគេបានលិចនៅក្នុងផ្ទៃទឹកទល់មុខឆ្នេរសមុទ្រអាហ្គិនទីភ្នាក់ងារព័ត៌មានដូកានបានរាយការណ៍ថាអ្នកស្លាប់5នាក់ជាកូនក្មេងហើយទីរួមម្នាក់បានជួយសង្គ្រោះបានឋិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅក្នុងចំណោមមនុស្ស11នាក់ដែលនៅរស់រានមានជីវិតពីគ្រោះថ្នាក់នោះរូបភាពតាមទូរទស្សន៍កាលពីថ្ងៃសុក្របានបង្ហាញពីបុគ្គលិកជួយសង្គ្រោះបានឈរនៅជាប់សពនៅជិតទីកន្លែងលំហែកាយនៅទីក្រុងគូសាដេស៊ីនៃប្រទេសទូគីបណ្ដាញផ្សាយព័ត៌មានបានរាយការណ៍ថាជនជាតិទូគី២នាក់ត្រូវបានគេជឿជាក់ថាជាអ្នករត់ពន្ធមនុស្សបានត្រូវចាប់ខ្លួនទូកនោះបានកន្លាប់នៅពេលដែលខ្យល់និងរលកខ្លាំងហើយត្រូវបានគេជឿជាក់ថាទូកនោះបានព្យាយាមឲ្យបានទៅដល់កោះសមុទ្រនៃប្រទេសក្រិចមនុស្សស្លាប់បានកើតឡើងមួយឆ្នាំបន្ទាប់ពីកិច្ចព្រមព្រៀងរវាងសហភាពអឺរ៉ុបនិងទួគីដើម្បីទប់ស្កាត់ជនចំណាកស្រុកខុសច្បាប់ដែលបានកាត់បន្ថយចំនួនជនចំណាកស្រុកយ៉ាងខ្លាំងដែលបានព្យាយាមទៅដល់សហភាពអឺរ៉ុបដោយចាកចេញពីប្រទេសទួគីបាតុវហេតុមួយនៅក្នុងសាលារៀនមួយកន្លែងនៅខាងក្រៅរដ្ឋធានីវ៉ាស៊ីនតោនបានធ្វើមានការចាប់ប្រកាន់ថាជនអន្តោប្រវេសន៍ខុសច្បាប់មានភាពគ្រោះថ្នាក់ទោះបីមានផុសតាងថាជនអន្តោប្រវេសន៍ស្របច្បាប់ឬខុសច្បាប់ក៏ដោយបានប្រព្រឹត្តអំពើឧក្រិដ្ឋកម្មតិចជាងប្រជាពលរដ្ឋផ្សេងៗទៀតនេះយោងតាមការស្រាវជ្រាវមួយរបស់អង្គការជាច្រើន
មេដាបៃតាបាតកោនឹងសកម្មជនបាននិយាយពីបញ្ហានៅវិទ្យាល័យរ៉ុកស្វីលនៅក្នុងសង្កាត់ម៉ុងកាមរីរដ្ឋមេរីឡែនដែលនៅទីនោះក្មេងស្រីអាយុ14ឆ្នាំម្នាក់បានត្រូវគេចាប់រំលោភការពីសប្តាហ៍មុនដោយមិត្តរួមថ្នាក់ពីរនាក់សិស្សទាំងពីរនាក់នេះជាជនអន្តោប្រវេសន៍គ្មានកដាសស្នាម ប្រទេសស៊ូដង់បានជាប់ឆ្នោតជាអនុប្រធានក្រុមប្រឹក្សាប្រតិបត្តិរបស់អង្គការហាមឃាត់ការប្រើប្រាស់អាវុធគីមីចំណាត់ការនេះបានធ្វើមានការព្រួយកង្វល់ដល់ពួកអ្នកវិភាគខ្លះដែលចង្អុលបង្ហាញដល់របាយការណ៍ដែលបានចេញផ្សាយកាលពីខែកញ្ញាឆ្នាំទៅថាអង្គការសិទ្ធិមនុស្សអាមណាស៊ីអ៊ីនធឺណាសិនណលបានចោទប្រកាន់រដ្ឋាភិបាលស៊ូដង់ពីការប្រើប្រាស់អាវុធគីមីប្រឆាំងនឹងប្រជាពលរដ្ឋនៅក្នុងក្រុងជាវែលនៃតំបន់ដាហ្
liêng nhị dụ chặt chàng chương hò hà ấn đía chỉ chàng cầm liêng đòi xa tại rương à sơ cú bông xâm rạp cơ ấy thân nạc gần nào bình dịch lạc nơi chương hò hà đầy miên thân nạc miên đầm lại thao chương kê nô. ផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត 11695